នេះឥឡូវយើងចូលមកដល់លំហាត់ទី2នៅក្នុងមេរៀន Word របស់យើងអូខេឥឡូវយើងបើកកម្មវិធី Microsoft Word របស់យើងមកបាទអញ្ចឹងដំបូងគឺយើងសរសេរ exercise ណាអូខេតារាងរបស់យើងបន្ទាត់សិលាកិច្ចការរបស់យើងអញ្ចឹងមុនដំបូងគឺយើងត្រូវសរសេរកន្លែង font អក្សរសិនអូខេដាក់ time roman ហើយ font វាគឺ16ខែអសធំហើយតម្រងរបស់វានៅកណ្ដាលបាទអញ្ចឹងយើងសរសេរមក exercise exercise 2បាទអញ្ចឹងគេតម្រូវយើងដាក់បន្ទាត់ពីនៅខាងក្រោមយើងសិលេចទៅលើវាមកចូលទៅកន្លែង underline យកបន្ទាត់ពីមកបាទបន្ទាប់មកយើងចុចចាំមួយអាវាលត់ cancel នេះមកហើយយើងចុច enter ចុះមកបាទបន្ទាប់មកយើងទៅធ្វើការដកបន្ទាត់ចេញពី underline ចេញមកវាជាប់ពីពេលយើងសរសេរថាអត់ជាប់ទេបាទអញ្ចឹងយើងសរសេរមកអេ Curry ចុលំ Wait អូខេតម្រង CV របស់យើងបាទឥឡូវយើង enter ចុះមកយើងធ្វើការតម្រឹមខាងឆ្វេងបាទសេពៀជាម្រិតយ៉ាងមកជាម្រិតអូខេក្រុមអស័យដ្ឋានរបស់គាត់អស័យដ្ឋានរបស់គាត់យើងទៅដាក់ font ត្រឹមតែ12បានហើយអូខេនេះក៏ font 12ដែរសរេវាចុះមក12នេះអាស័យដ្ឋានរបស់គាត់ញ៉ាំងទៅចុចមកទៀតដាក់ទៀតមកអូខេមួយទៀតយើងចង់បានបន្ទាត់នៅក្រោមវាបន្ទាត់នៅក្រោមគឺទីមួយចូលទៅពាក្យថា page layout ហើយយើងយកពាក្យថា page setup បន្ទាប់មកយើងយកពាក្យថា layout ទៅ border ពេលបានប៉ុណ្ណឹងយើងចូលទៅពាក្យថា border ម្ដងទៀតរើសបន្ទាត់ដល់ឡើយបន្ទាត់ដែលយើងត្រូវការនេះណាអូខេអញ្ចឹងពេលវាបានប៉ុណ្ណឹងមកគឺវានៅជុំវិញអញ្ចឹងដើម្បីធ្វើការបំបាត់របស់វិញចុចលើនេះមកក្បាលចុចលើនេះមកណាអូខេខាងនេះបំបាត់មកក្រោមមកអញ្ចឹងអ្វីដែលវាចង់បានគឺនៅតែខាងលើឯងឯដល់ឡើយបើសិនជាយើងដាក់ cursor នៅទីនេះអញ្ចឹង cursor នៅទីហ្នឹងដាក់នៅស្មារអសគឺយើងយកខាងក្រោមនេះនេះប៉ុន្តែដោយឡែកបើខាសយើងចុះមកដល់ក្រោមអសយឯខាត់គឺយើងយកអាលើហ្នឹងតែម្ដងពេលបានប៉ុណ្ណឹងហើយយើងអូខេមកបាទនេះគឺបន្ទាត់ហើយអូខេមួយទៀតគេចង់បានអសធំហើយមានបន្ទាត់ដាច់នៅពីក្រោមទៀតអូខេសេលើវាមកចុចមកជាសតធំខ្ញុំមក personal personal data បាទគេចង់បានអសបូលអញ្ចឹងយើងសិលេចលើវាមកចុចទៅ home យកវាថាបូលបន្ទាប់មកយើងទៅដាក់បន្ទាត់អញ្ចឹងដាក់បន្ទាត់គឺចូល font បាទទៅកន្លែង font ដដែលយកវាថា underline style
ចុចទៅលើពាក្យថា word only អូខេបាទពេលហ្នឹងបានមិនទាន់ដាច់ហើយគេយ៉ាងឲ្យដក clear ពីលើវិញបន្តិចមកបាទដក clear ប៉ុណ្ណឹងអូខេ enter ចាំមកអូខេយើងទៅដកបូលចាញ់ទៅហើយមកបាទបន្ទាប់ក៏យើងដកចាញ់ដែរចូលតែ font ទៅកន្លែង underline style យកទៅតាមណាត់ដកហើយអូខេដើម្បីកុំឲ្យជាប់ពីលើមកអូខេឥឡូវយើងទៅសេសិចសិចមកសិចទៅសេ flash of burn burn flash of burn dead of burn ចឹងបាទឥឡូវខ្ញុំអ៊ីតឧទាហរណ៍តា3ហ្នឹងចាស់អញ្ចឹងដើម្បីឲ្យវាស្មើគ្នាចេញសញ្ញាចុចស្មើគ្នានៅមុខទីមួយយើងត្រូវសរសេរឲ្យហើយទាំង3ហ្នឹងមក select ទៅលើវាយើងទៅចុច tab ឲ្យវាអញ្ចឹងយើងកំណត់យកប៉ុណ្ណាឥឡូវយកថាយកប៉ុណ្ណេះចាស់នេះតាមបន្ទាត់ពីលើចុះមកក្រោមខ្ញុំមើលប៉ុណ្ណឹងអូម៉ាថាប៉ុណ្ណឹងណាអូខេប៉ុណ្ណឹងគឺយើងប្រឡែងវាមកបន្ទាប់មកគឺយើងចុចចោលមួយណាយើងចុច tab ដើម្បីវាបន្តទៅមុខ tab មកអូខេយើងវិញរះមុខគឺចុចស៊ីបោករះមុខមកបាទហើយដក clear មួយទៅសេទៅទៀតទៅអូខេខាងក្រោមដូចគ្នាចុចដាក់ cursor នៅមុខចុច tab វាមកបើមកចុចស៊ីបោករះមុខដក clear បន្តិចចុច space សេទៀតមកបាទខាងក្រោមធ្វើដូចគ្នា space ស៊ីបោករះមុខអូខេសេទៀតមកបាទលើក្រោមទៀតយើងចង់បាន education background ចាសសោធំ education background background បាទឥឡូវវាចង់បានអក្សរ4ហើយនឹងដាក់បន្ទាត់ដាច់នៅវាក្រោមទៀត select លើវាមកចូលពាក្យថា font តើកន្លែង underline style នេះយកពាក្យថា word only ចុច ok ដាក់ bold វាមួយចុច bold បាទតោះមកចុច cursor ចោលហើយ enter ចុះមកបាទតបមកគឺយើងត្រូវទៅបំបត្តិវាសិនចុច bold ដើម្បីបំបត្តិកុំឲ្យវាសរសេរអក្សរចេញមក bold តោះមកយើងទៅបំបត្តិបន្ទាត់គឺចុច font ចុចទៅ underline style យកពាក្យថា none ok បាទពេលបានប៉ុណ្ណឹងយើងសរសេរមកឆ្នាំ2007យ៉ាងមកបាទដល់2011ហើយ enter ចុះមកមួយទៀត2001ឆ្នាំ2001ដល់2007បាទក្រោមទៀត1995បាទដល់2001 sorry បាទពេលបានប៉ុណ្ណឹងនេះយើងមើល tab ឥឡូវគឺ3កន្លះអញ្ចឹងអាក្រោមគឺយើងដាក់3កន្លះដូចគ្នាដែរដើម្បីបើអានស្មើគ្នាយើង select លើវាមកបាទដាក់កែងឲ្យវានេះចុច3កន្លះបាទតោះមកចុច
ឲ្យវា cursor លុតមកចុច tab វាអញ្ចឹងពេលហ្នឹងដាក់រះមកបានហើយនេះចុច shift ដូចមុនណាធ្វើដូចមុនណាបាទ enter មួយ space មួយទៅសេះទៀតមកក្រោមធ្វើដូចគ្នាបាទចុចរះមកមកដកឃ្លាបន្តិចទៅសេះទៀតបាទក្រោមធ្វើដូចគ្នាចុច space tab បាទនេះអូខេអញ្ចឹងពេលបានប៉ុណ្ណឹងហើយអានឹងជាបញ្ហារបស់យើងអេអញ្ចឹងអាក្រោមទៀតធ្វើដូចគ្នាបន្តបន្តបាទធ្វើដូចគ្នាបន្តបន្តអូខេឥឡូវលំហាត់របស់យើងចប់តែប៉ុណ្ណឹង